ហើយប្រណីមេតាបច្ចឹងនាទីមិនបងអង្គយូគិតគូតអញ្ជើញអ្នកដោះសារូបរាងក៏ស្រស់យ៉ាងសង្ហាចូលជម្រាបសួរចាំតែណាណាស្រស់កៃស្រីចាំមើលបងប្អូនកំពុងសលឹងថាជាយើងឯនេះខំប្រឹងចិនអ្នកចេះដឹងជពាកសំដីបច្ចឹងនឹកហើយអញ្ជើញក៏លើកដៃចុកគោរពញាតិប្រុសស្រីដូចខ្ញុំផងចិត្តចូលឆ្នាំចាំហើយនាងកំឡោះសំដីពីប្រុសកំនាំសៅមកតំណាច់បានជួបនឹងអូនម្ដងកំឡងត្រូវរាយណាប្រាប់សាច់ក្ដីបាទដឹងហើយលឺហើយថាអើយទៅចិត្តចូលលីឆ្នាំថ្មីបងនឹងហើយហែអ្នកតាកាត់សាថ្មីអូនស្រីឃើញច្បាស់ហើយលោកបងម៉ាញ់បើសិនខ្ញុំមកយូចូលរូបចូលអ្នកតារូបីខ្ញុំអីក៏មិនបង្ហាញអ្នកឯងដឹងឈ្មោះកាយប្រមាញ់ចលបីលបាញ់ខាងអវ័យអូអ្នកដឹងអីអញក៏ដែរពូចពងក៏ខ្មែរទាំងប្រុសស្រីខ្ញុំខាងពាកខាងសំដីចាំខាងលបីអាយ៉ៃបុរាណចំមែនឡើងអាសនៈលេងកាប់លេងចាក់អានឹងគេជំរាបបើយដើមដានអញ្ចឹងហ៎អានឹងគេខាងចូលរូបពេលគេកាន់ជើងធូបអញ្ចឹងហ៎បាទអូបងឯងមែនអ្នកអាណាតធ្វើបាយឲ្យគេបាត់តាមផ្ទះណាឯងមានឯងអាដៃខឹមខ្ញុំថៃហ្នឹងវាចូលអញ្ចឹងមិនបានចូលចាប់ដល់ទៅពេលឲ្យតាគេហែណាទេតាខ្មៅនោះអើចាប់ប្រផ្លែតចាប់ឃើញរូបវាពងលេងភ្លេងណាហ្នឹងឯងខ្ញុំចេះឆ្ងល់ដែរទៅដល់អូគេនឹងគេអាណាតអាណាតតខ្សោះឈាមអើហើយដល់ចឹងប៉ាយើងគេយកមកសេបោះឲ្យបោះឲ្យអ្នកដេញតាមតូបផ្ទះអីហ្នឹងឯងគេលក់ឲ្យបានទេហ្នឹងហ៎មែនស័ក្តិសិទ្ធិមែនអូយប៉កែហ៎ហូតយកទៅបាត់គ្រប់ផ្ទះ2ឆ្នាំក្រោយមកហ្នឹងគេរកស៊ីមានបានមកអត់ទេក្រទាំងអស់អូមិនបានក្រអូចុះវាឈាមវាទៅទេវាមានស្អីវាអត់ចេះអក្សរចិនផងហ្នឹងអូចេះតែធ្វើធ្វើទៅចេះតែចូលរូបទៅហ្នឹងហើយដល់ឥឡូវគេលែងមានជំនឿមកវាយខឹមវិញអូមកវាយខឹមវិញណាអូហ្នឹងហើយចឹងបានតែខ្ញុំហ្នឹងឲ្យតែចិត្តចូលឆ្នាំចិនឬក៏ចូលឆ្នាំខែបងអូយសបាយណាស់អញ្ចឹងចាខ្ញុំដាច់ច្រៀងដាររួមសបាយណាស់ហាថ្ងៃមុនកំពុងតែច្រៀងចាប់មនុស្សផ្អើលគុលអូអូយបងអូយគេផ្អើលមករួមមើលខ្ញុំណាស់ហ្នឹងហើយស្អាប់ផ្អើលបាត់មុខអស់លីងចិត្តឆ្ងល់មនុស្សនឹងច្រើនកូកដីឲ្យបាត់ទៅណាមានដឹងគេនៅក្រុមហូងលោកមើលខ្ញុំស្លៀកខ្លីណាចូលពេញទាំងអស់ចឹងមកខ្ញុំចូលមកខោចេះឆ្ងល់ចំអូគេធ្វើអាដៃអានៀបប្រហោងហើយក៏ពុំមកជ្រៀងកលែងកលែងចឹងមកនឹងគេល្អមើលប៉ុណ្ណាមើលសត្វផ្នែកទាំងអស់ហ្នឹងហើយហើយខ្ញុំខំប្រាប់លោកអាចារ្យអើយសុំជួយមកដេញក្មេងផងមើលអាចារ្យចូលត្បុលប្លុកនឹងប្លុកចាំតែទូអត់ចេញមកវិញលោកអាចារ្យអត់ចេញលោកអាចារ្យវែកក្មេងមើលខ្លាំងជាងគេអូអញ្ចឹងហើយមិនប្រាប់អញ្ចឹងបានថាយើងស្លៀកខ្លីស្លៀកអីខ្ញុំសប្បាយណាស់ឲ្យតដាតាមខាត់នឹងជុកចិត្តស្លៀកខ្លីណាស់ហើយមានពេលវេលាចាប៉ុន្តែយើងណាវាមានប្រពៃណាយើងចាស់ហើយយើងត្រូវស្លៀកសភាពសភាពបាទអូបើខ្ញុំនៅក្មេងវិញខ្ញុំប្រាប់ទៅអូយអស់ទាស់ខ្ញុំស្លៀកសើកបោយរឹបរឹបហ៎អូវាអាវយឺតសើចចាញ់វាអាវយឺតត្រឹមណេះអីអូយមកអេមកអូកាលហ្នឹងគេតាមច្រឡាញ់ខ្ញុំច្រើនណាមកភូមិគេការចោលអស់ហើយនៅតែម្នាក់ឯងឯងខ្ញុំអត់ដែរហ៊ានឆ្លងកញ្ចក់ផងខ្ញុំចាញ់អាម៉ោង2:10យប់ទេវាល្ងឹតអស្អាប់តដល់ខ្ញុំថាភ្លេងក៏មិនញ៉ៃអញ្ញៃខ្ញុំច្រៀងបាត់ណាត្រូវដាក់បាត់ហ្នឹងចាំថាអើយយយគេមានហើយយយថាអូនយយអូដឹងអូនយយវិញទេគេហៅអូនយយច្រៀងបាត់អីអូនយយអឺស្រីចេះគេសុភាពទៀតណាអូខ្លាចខ្ញុំឡងញាក់អចាំមកភ្លេងនឹងវាគ្រុនញាក់ថ្ងៃមុនអេប៊ូថងហ្នឹងហើយមានអីគាត់ដល់ខ្ញុំនេះគាត់ខំឡងញាក់នោះហ្នឹងហើយស្រីខ្ញុំថាអូនយយច្រៀងបាត់អីខ្ញុំថាខ្ញុំចង់ច្រៀងបាត់រដូវមិនទៀងមិនទិញ7 5ដើមទុកអត់ទេចង់និយាយគ្រោះធម្មជាតិទៀតនេះម្ដងភ្លៀងម្ដងរាំងអូចឹងនេះហ៎សេចក្ដីថាបាត់នេះគេអត់ចេះទេគេដោបាត់ទៀតទៅខ្ញុំថាអញ្ចឹងសុំបាត់អេសួស្ដីបងប្រុសស្រាប់ភ្លៀងគេចាញ់ហ្មងអូយីតាគេឡើងបាស់ហ្មងគេដេញគេបាស់ដៃបាស់ជើងស្រាប់ខ្ញុំជ្រឹងវឹក
អាសួស្តីបងប្រុសសុំតតែបងទៅណាចៃដន្យនេះខែភ្លៀងចង្រិតពេញរូងត្បល់ឡើងលើហ្មងអត្បល់តាមជើងខោខ្ញុំឡើងលើឡើងលើថាអូយបងប្អូននៅច្រើនពីអាណាតែណាបែបវាមានបងប្អូនវានៅហ្នឹងអត់ហ៊ានបេះទេសុខចិត្តគៀបហើយហើយនៅត្រឹមជង្គង់បានហើយកំឡុងលើទៀតអញសុំបងហើយញ៉ោអូអញ្ចឹងអាក្បាច់ទៀតឯងអាយកាតាប្រជីវាអបសុខឬទេរុលឡើងលើទៀតអអញគៀបទៀតសុខចិត្តរំសឹងថាគៀបចង្អត់ប្រហែលវាដឹងលេនឋានវាអេមានគូឬនៅស្រឡាញ់អូនទៅប្រស្នាតាន់ពេលអូននៅទំនេសុំប្រមៀមេប្រប្រលឹងច្រឡំកថែកជើងធ្លាក់ពាកងាប់ចង្អិតមួយលេងអញ្ចឹងបានងាប់ភ្លាមខ្ញុំរើសមកចេះឆ្ងល់ចំចង្រិតនេះងាប់ភ្លាមធំក្លិនភ្លាមស្អីក៏លឿនមិនងាប់ភ្លាមស្អុយភ្លាមជាវាពីរដងវាភ័យភ័យស្អីវាភ័យចាញ់បោមហើយចង្រិតណាកុំសើនិយាយពាក្យគ្រុតគ្រៀតទេខ្ញុំអត់ចូលចិត្តទេមកមកចិត្តមកអត់មកចិត្តអូនមកបងនឹងអូននឹងទេលោកបងឯងឥឡូវស្អាតតាបាទនឹងឯងសាច់ក៏ថ្លាគេហៅថាសុខភាពល្អបាទដល់ចូលនាំចិននាំអូនទៅណាដើរលេងយើងទៅហាលីមូនលើចុងថ្នោតអត់ទេតែនៅដងទឹកវិញអូនតែនៅទៅអីខ្មាំងកែបកែបស្គាល់យើងទាំងអស់អូនចាំងកែមុខសាឌៀងបងឯងហ៎ដូចសាឌៀងខាងណែឯងច្រើនជាងសាឌៀងខាងខ្ញុំហ៎ហ្នឹងហើយចាស់ស្អីទៅបងឯងខ្ញុំឆ្ងល់ថាស្អីដែលងាប់ទៅចង្ងេងចង្ងាងជាងគេងាប់ទៅចង្ងេងចង្ងាងជាងគេក្តាមក្តាមហ៎បាទចាស់ចាស់ត្រីអីដែលងាប់ទៅមានរបៀបរៀបរយត្រីឆ្អើគេទាំងរៀបគ្នាឡើងលរូត្រីកែងត្រីកែងហ៎មែនណាងាប់ទៅមានជួរមានជួររបស់គេស្អាតត្រឹមត្រូវហ៎បាទអូគេថាអីអាកណុកអាកណុកធ្វើផ្ទះអាកថាងនៅស្អីគេហ្នឹងអាកណុកធ្វើផ្ទះអាកថាងហ្នឹងហើយអាមីកណុកធ្វើផ្ទះអាកថាងនៅមីកណុកហ្នឹងក្តាមអូដល់អាកថាងហ្នឹងកែបឃើញទេឲ្យពេលគេដាក់មកដបងទៅលោកកថាងថាងអូយតែនិយាយសត្វធាតទាំងបាបនរកប្រាច់អញ្ចឹងបានណាគេប្រៀបធៀបថាកង្កែបមើលណាអត់ចេះកាយរុនទេទៅនៅជាមួយក្តាមអូចដល់តែពេលខែរៀបភ្លៀងរៀបអីចឹងមកអង្កែបហ្នឹងវាស្រែកអោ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 កគេដឹងថាអង្កែបនៅក្នុងរុនហ្នឹងគេវាយគេទៅខ្វាបានទាំងកែបខ្វាបានទាំងក្តាមម្ចាស់ផ្ទះហ្នឹងទៅទៀតហ្នឹងឯងក្តាមអត់ចេះយំទេគេប្រៀបធៀបដល់មនុស្សមនុស្សខ្លះហ្នឹងគឺវាហៅថាអត់មានគិតទៅដល់ម្ចាស់ផ្ទះបាទកាលពីចិត្ត9មកហ្នឹងមកនៅផ្ទះគេអញ្ចឹងទៅនៅគេឲ្យស្នាក់អញ្ចឹងទៅយូរយូរស្អប់ទៅធ្វើអដែងបានគ្រួសារណាយកផ្ទះគេបាត់អូហ្នឹងអញ្ចឹងហើយហ្នឹងអញ្ចឹងវាដូចជាអញ្ចឹងបានថាកង្កែបហ្នឹងគឺគេថាអន់ជាងគេអូបាទបើតាមសពប្រសិទ្ធក៏គេដែរហើយបើប្រៃប្រឹក្សាអ្នកតាវណ្ណដើមអីដែលមានប្រយោជន៍ជាងគេដើមណាស់ថ្នោតថ្នោតថ្នោតមានប្រយោជន៍អីខ្លះអូច្រើនណាស់មើលមានប្រយោជន៍អីនិយាយទៅមើលអូខ្ញុំខ្វល់សង្ខេបទេដើមថ្នោតណាផ្លែចាស់ល្មមលក់ដូរស្លកកោផ្លែខ្ចីខ្ចីផ្លែទុំជ្រុះដល់ដីមនុស្សប្រុសស្រីឬធ្វើនំចោលក្របដោះកំពីងកោះលួងក្មេងមិនឲ្យយំចំណងចាស់សរសៃធំចងប្រមុំធ្វើជាប្រែងចំណងតូចសរសៃខ្ចីវិញខ្សែខ្លីឬខ្សែវែងមនុស្សគ្រប់កលែងមិនអាចត្រាប់ថ្នោតបានទេអូយមានប្រយោជន៍ច្រើនណាស់មានប្រយោជន៍ណាស់អ្នកខ្លះថ្នោតទុំហើយយើងយកទៅបោះចោលតាមពិតគ្រាប់វានឹងត្រូវមានកពីងទៀតបាទអូតែមនុស្សយើងមិនអាចលំអិតអញ្ចឹងទេបានតែធ្វើអំពើល្អទៅគឺថាព្រះការពារឲ្យអូបាទគេថាអំពើល្អជាអាវក្រោះសម្រាប់ការពារអូបងឯងគេចេះតែសួរខ្ញុំថាតើណាមកណាបើកឡានម្នាក់ឯងអត់មានអង្គរៈអូបាទមានខ្លាចទេអអត់ខ្លាចហ្មងខ្លាចស្អីអូយយើងទៅមានអង្គរៈអីបើយើងគាត់ជាសិល្បករចាំអត់ប្រមាណថាបើគេមាន10គ្រាប់បងឯងខ្លាចអីអេអាកាខ្ញុំឲ្យ30គ្រាប់ណោះចឹងខ្ញុំប្រាប់ហើយតាអូ30គ្រាប់ឲ្យបាញ់ខ្ញុំប្រាប់ខ្ញុំខ្លាចតែមួយគ្រាប់ដបងឯងអូកាប់អមុន29គ្រាប់ទៀតអត់មានខ្លាចសោះអូ29គ្រាប់ទៀតច្រើនណាស់អាចុះខ្លាចអីអាមួយគ្រាប់ដបងងាប់បាត់ហើយ29អើយ
កុំនិយាយគ្រឿងអាវុធព្រោះអីខ្ញុំអត់មានអាវុធមានអីទេហ្នឹងហើយចឹងបានថាខ្ញុំក៏មុនទៅមើលកុនម្ដងនាំក្មួយទៅសេចក្ដីដាក់ថាកុំយកគ្រឿងអាវុធចូលទទួលនាំឈ្មោះនឹងឈ្មោះវុធយកអាវុធចូលហ្នឹងហើយខ្ញុំថាមកជាមួយណាខ្ញុំថាមកជាមួយអាវុធគេអត់ឲ្យចូលហ្នឹងមិត្តភក្តិខ្ញុំនៅអង្គស្នួលអកូនគាត់ឈ្មោះអាវុធហ្នឹងហើយហើយក្មួយនោះឈ្មោះអាភៀនស្អាប់ឡានគេសុំឆែកដឹកអីហ្នឹងមានដឹកអីខ្ញុំដឹកអីហ្នឹងហុយនេះអង្គុយអីបាទអាវុធអាហើយដឹកអាវុធបាទមិនដឹកអាវុធទេអាភៀនដែរក្មួយនោះឈ្មោះអាភៀនហ្នឹងហើយហ្នឹងអាវុធអាភៀនអាវុធអាភៀនមានអីគេរកចាប់ចងហើយអើតើមើលទៅមនុស្សវានៅដេកក្នុងឡានអូបាទឲ្យទៅឈ្មោះអញ្ចឹងឲ្យទៅឈ្មោះអញ្ចឹងមិនប្រាប់គេថាមួយនេះឈ្មោះវុធមួយនេះឈ្មោះភៀនយើងធ្វើតែនិយាយឲ្យច្បាស់គេឆែករកគេឆែករកអាវុធគាត់ថាអាវុធនោះនេះហ្នឹងហើយដូចតាដុកបាតលោកអញ្ចឹងណាដល់ពេលបលិះហៅបាតលោកបាតលោករហូតមានអីបលិះតាមទៅដល់វត្តអាហ្នឹងមុនដំបូងគាត់គេណែអ្នកអាអ្នកជិះនោះវាស្វាំងហ្នឹងហើយស្វាំងដុបដុបបែងកវ៉ែលមកម្ពិញហ្នឹងមកដល់ឈប់នៅជួរច្វាណាដល់ពេលសួរគ្នាយកប្រមាណគេថាយក4000ចាំមកដល់អាស្វាំងនឹងឈប់ឈប់ឲ្យ2000ដល់ឲ្យ2000តានឹងថាទេនិយាយគ្នាមិញ4000អានោះវាថាអី4000ជីដល់2នាក់ណោះតាឯងក៏ជីនៅនឹងដែរចាញ់2000ទៅទៅចឹងទៅដល់ក្រោយឡើងលែងដុបលែងដុបមនុស្សហើយហ្នឹងហើយដុបដុបអីវិញទៅវ៉ាន់ម្ដងដុបគ្រឿងឲ្យវ៉ាន់ឲ្យគេក្របចិត្តយ៉ាងហ្នឹងហើយទៅដល់តែសនោះចាំដល់ពេលនេះឲ្យតែគេសួរបលីងសួរស្អីហ្នឹងហាសពីងចពងហ្នឹងគេដោះបាទលោកដល់ឯនោះអេខ្ញុំសួរតែស្អីមកនេះហ្នឹងឡើងក្របសសហ្នឹងស្អីគេបាទលោកនៅតែប៉ុណ្ណឹងអត់ព្រមប្រាប់គេមានតែបលិះតាមតាមបាត់ចូលវត្តកោះផ្លុកស្អាប់គេឆែកមើលសិតតាបាទលោកទាំងអស់អញ្ចឹងបើគាត់ឆ្លើយថាបាទលោកហើយប្រាប់ហើយបលិះអត់ដឹងអូអត់ដឹងបើក្របចិត្តគាត់មិនដឹងអាហ្នឹងគេអញ្ចឹងបានថាយើងចង់ដឹកស្អីធ្វើស្អីនិយាយអីឲ្យច្បាស់ច្បាស់បាទហ្នឹងហើយហ្នឹងហើយអញ្ចឹងបានណែមនុស្សខ្លះបើយើងមិនបញ្យល់អស់ទេគឺមិនយល់ទេហើយមនុស្សខ្លះគាត់និយាយតែដើមគេកាត់យល់មុនយើងទៅទៀតជួនកាលយល់ខុសអូបាទអញ្ចឹងតលស្ដាប់ពីដើមដល់ចុងបានគេពិចារណាថាត្រូវឬខុសហ្នឹងហើយបាទអើថ្ងៃហ្នឹងក្បោះក្បាយណាមិនក្បោះក្បាយទេគេថាអញ្ចឹងបាទមនុស្សវាមានពីរប្រភេទណាចាបាទគេថាអ្នកប្រាជ្ញថ្លៃធ្នូសម្បូរទៅដោយនៅវិជ្ជាមនុស្សគ្រប់គ្នាអាងលើច្បាប់ចំណាយចិត្តចិនពៀជលពៀលនឹងអាងចាក់កាប់ប្រើខុសច្បាប់អាងដាំបាយទីពឹងតែលើកម្លាំងឯងមិនគិតឲ្យវែងមើលឲ្យឆ្ងាយមិនគិតខុសត្រូវទាំងឡាយធ្វើឲ្យអន្តរាយដល់ពូជពងវងតកូលទៀតចាអញ្ចឹងបានថាឪពុកម្ដាយម្នាក់នឹងគេចង់ឲ្យកូននឹងល្អណាស់តែកូននឹងវាមិនប្រកបដោយកលោកធម៌នឹងធ្វើឲ្យអបកតយុសជាពិសេសខ្មែរយើងនឹងគេត្រូវការកតយុសមានគេមានឈ្មោះរាប់អានឲ្យបានយូរវែង Yes បាទ Yes ទៅអង់គ្លេសទៀតហ្នឹងហើយចាឥឡូវមិនដែរប៉ណ្ណឹងចោះអូអញ្ចឹងហ៎បាទអញ្ចឹងជូនពរជ័យសិរីសួស្តីណាអូចាបាទនិតិខ្ញុំបាទសូមគោរពលីបងប្អូនមីងមាទាំងប្រុសស្រីសន្យាដល់ចិត្តថ្មីខ្ញុំនឹងមានមុខតទៅទៀតខ្ញុំសូមជូនពរសូមជូនជ័យសិរីសួស្តីដល់ទៅតាមញីតែបានអញ្ជើញមកព្រមព្រៀងជួបតែសួស្តីចាយុងវណ្ណសុខាំងប្រលាំងបោសម្រិតសម្រាំងព្រះមានជ័យជាចូលៃដល់ញាតិប្រុងស្រីឲ្យសុំសួស្តីតរៀងទៅឲ្យសុំសួស្តីតរៀងទៅវិញ
ូមគោរពលាបាទសូមជម្រាបលាអរគុណអនុញ្ញាតសម្រាប់មួយភ្លេតសិនបាទអបអសាតទទួលអំណរទេវតាឆ្នាំថ្មីពីថ្ងៃទៀតអបអសាតចិត្តទទួលអំណរទេវតាឆ្នាំថ្មីអញសប្បាយរីករាយទាំងប្រុងស្រីអវយវ័យក៏ថ្មីគ្រប់ទាំងអស់បច្ចាំងចាញ់ជើញស្រស់នារីដែលមាននាទីកំលេះលោះពេលនេះត្រូវនាងមកជួបកំឡោះអើយកំឡោះមើលចុះបងប្អូនតែនៅត្រៀបត្រាអញអបអរទាំងអស់គ្នាទទួលឆ្នាំថ្មីមានន័យចាជម្រាបសួរបងចាជ័យផ្កាហើយលើបានជួបកៅកណ្ណនេះថាមានជ័យទៅកូនតាណាមកណាមកជួបបីខ្ញុំថ្ងៃនេះជាថ្ងៃអញអាទិត្យយើងត្រូវគូយើងឲ្យត្រូវគិតឥឡូវបានពីមកសំអីផ្គុំសំសំដីមិនមែនឲ្យធំចាស់ជុំខ្ញុំឆ្ងល់ពីអីសបាយជាងគេអ្នករត់តាក់ស៊ីបងឲ្យសោច3 4 5ថ្ងៃព្រឹកណាព្រឹកឡើងណែនថ្ងៃឡើងណែនសបាយក្នុងហារតីដឹកទាំងប្រុងទាំងស្រីអីទៅលេងស្រុកបាទថ្ងៃមិនមែនដូចបងអីនៅឯណាព្រឹកគេក៏ញ៉ាំតែប្រហុកចំណែកតាក់ស៊ីដឹកបងប្អូនដើរទៅលេងស្រុកអង្គុយសង្កត់អ្នកឯងមិនសប្បាយតែតាក់ស៊ីទេចង្ហាន់នៃច្រើនសិតតែណែនណែនអូសប្បាយណាបងអើយនៅតាមវត្តអារាមជនបទនីអីនីគឺយើងគោរពពុទ្ធសាសនាត្រូវវន្ទា3ថ្ងៃ3យប់ស្រីសង្ហាចូលឆ្នាំថ្មីម្ដងម្ដងបងប្អូនអើងកងមកចង់មានទាំងអីយាយតាអច្ចាជីអីអាចីយាយជីលោកអាចារ្យថ្ងៃអាចីអាចីច្រឡំទេសំទោសបាទសំទោសអូននេះទេទៅសំទោសអូនវិញកុំឆ្លើយទៅកូនខ្ញុំពេកណាងាយឲ្យមើលគេថាម៉េចមិញកូនយើងម៉ែខ្ញុំមុខអញ្ចឹងណាងាយតែខ្ញុំកើតមកស្អាតបើចង់ថាខ្ញុំនឹងមុខអក្រក់ឬក៏ថាខ្ញុំមុខស្រស់ទេបើឡើយបងឯងមើលមកខ្ញុំនឹងមុខស្រស់ឬក៏មុខអក្រក់ទេបាទជួយពិចារណាបើខ្ញុំនិយាយវាមិនប៉ិតណាមុខស្រស់ណាខ្ញុំមុខស្រស់អានឹងមិនគូតហ្នឹងហើយហ្នឹងហើយក្មួយយុចិន្តាក៏ថាខ្ញុំមុខស្រស់ដែរហ្នឹងហើយហើយរឿងអីក៏កូនថាខ្ញុំមុខអញ្ចឹងយុចិន្តាហ្នឹងក៏គាត់និយាយអញ្ចឹងដែរគាត់និយាយមិនប៉ិតណាស្រស់មែនស្រស់មែនហ្នឹងហើយបើនិយាយប៉ិតដូចមែនណែលោកប្រមាញយ៉ាងម៉េចហ្នឹងចូលខ្សែខាងណាឥឡូវហ្នឹងចូលខ្សែខាងអាបែកកុំនិយាយផ្ដេសផ្ដាស់ហេតាមពិតកូនខ្ញុំទៅសារថាម៉ែហេតុអីក៏ម៉ែសោចស្រស់ម៉ែណូហើយខ្ញុំមិនក៏សោចទៅមិនស្រស់ហ្នឹងហើយហ្នឹងហើយអញ្ចឹងបានថាម៉ែខ្ញុំមុខអញ្ចឹងណែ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 បើកូនអញ្ចឹងហើយកុំឲ្យលោកប្រមាញអញ្ចឹងទៀតហើយទៅវត្តណាទៅវត្តលោកទេចូលវត្តណាដែលអត់លោកចូលសួរទៅវត្តណាខ្ញុំមិនដឹងថាទៅវត្តមួយណាយើងមិនដឹងចូលឆ្នាំអញ្ចឹងណាទៅវត្តណាអូខ្ញុំទៅវត្តខាងស្រុកខ្ញុំហ្នឹងហើយបាទខាងស្រុកភរិយាផងអូហើយក៏ត្រូវថ្ងៃ16នេះទៅលហូតដល់អង្គរវត្តអូមានប្រពន្ធណាម៉ាមានប្រពន្ធណាទេដើរយូរយូរផ្លេចថាខ្លួនឯងមានប្រពន្ធទេសាក់ផ្លេចម្ដងពីរដងសាក់មើលបាទផ្លេចពួកគាត់នៅតែអាមេរិកឯណោះយូរយូរគាត់មកលេងម្ដងអូខ្ញុំកំពុងទៅធ្វើប៉ាសពតដែរបងអើយទៅណាទៅកពតស្អែកណាងាប់តែវាអត់ទាន់បានអូចុះឥឡូវទៅកប៉ុតគេឆៃប៉ាសពតដែរឆៃតាម៉ោង2យើងនឹងមុខអញ្ចឹងណែដូចកូនថាកុំនិយាយផ្ដេសផ្ដាស់អញ្ចឹងបានគេមើលប៉ាសពតយយយឯមែនបើគាត់មុខអញ្ចឹងអញ្ចឹងបើមុខអញ្ចឹងឲ្យទៅមុខអ្ហ្មិច
โดยลกประมาณจังมุกจังไม่เครียดจังจังยำมุกจังแต่อ่อนเมียนโกนยำโกนยำเมาได้แต่เปลี่ยนเป็นคนเนาะนั่งไงแต่อ่อนทาปลาเปลี่ยนมุกจังไอ้เจ้าบ่มุกโกนเนี่ยปลาโดยเครียดนั่งมุกไกลโดยเครียดนั่งอะไรโจชนามทำไมเนี่ยนะปีไงเตี้ยโจลายนั่งไงให้เตปดาชั่วโมงไอ้บ้างปะเตปดาปนิยมไอ้เทวดานั้นโดยโกนกับบัลมหาปรุมตีใบโกนตีใบโกนกับบัลมหาปรุมนั้นคือเมียนปมเปิลโกนใส่ต่างอ๋อจ้ามาโดยเจชโมรีรีเชะอัดเจผองอัดสกอลผองรีเชะซาเทวีโอ้มาให้ใส่เทียนวันนี้ไอ้ดังเรื่องเด็ดในทาโจชนามรอชนามนั้นเรื่องไอ้เก๋เรื่องสไรใบประกาอ๋อนั่งไม้บานเมียนสไรใบประกาสไรใบประกานั่งกบัลมหาพรมนั่งสู้ดอลทอมมาบาลโกมาอ๋อให้พนอลคณีบัสเนทอมมาบาลโกมานั่งนะมันชลาอิอิเต้าสไรใบประกานั่งเมียนเปรนาคละอันนั่งคือกบัลมหาพรมนั่งตึกกัดกบาลทอมมาบาลโกมาแต่บัสเนทอมมาบาลโกมานั่งชลาอิเต้านั่งกบาลมหาพรหมสกจัดกัดขบาลครวนเองเอาโกนจำผมเปิลลังฮะในเตะซันมาในทั้งไงโจชนามนั่งไงจังโอ้มาในไอ้ดังเด้เรื่องนั่งเวียงแจเมียนสัตว์อันตรีนั่งสัตว์ในอันตรียีนั่งปูทมโอ้จังในสัตว์อันตรีกี่ใหญ่ถ้าปูทมนะสีสันมนุษย์ไอ้ดอลละเปรนี่จะแต่เคลียนใส่มนุษย์เพราะอันไหนประใดนู่นนะชมูลงกิธาอนไอ้กมเพยใส่ยังบานใส่มนุษย์สีไงอ๋อฮะบานปีนาหมอบานใส่ทอมมาบาลกมาสีอไอ้นั่นเลยจงถนอดอ๋อนั่งไงกีเพียซาเนี่ยนั่งไงจ้าโอ้ทอมมาบาลกมาเนื้อขอมดามถนอดกิดธาเมื่อเต้าอดกิดเราเคยเจ๊สไรใบประกาดังเนื้อตนานั่งยังจังนึกเคยนะปรองสำลับครวนเตี้ยกมเอาเกกัดกบาลมนเสียประดาเปนี้อันตรีชโมลังกิธาอืมอ๋อไหนกมเย่แต่เย่นั่งนอมเกลือนั่งปะปะนะเกโยโตดอลยืงนะจำแต่จำแต่จำแต่ชัยเต้แต่ยังนะเอาเกปราบเปียชัยไปดามนะไปดาเปทางโอนจังดังนะจังดังปราบประดอยโอ้ยปราบต้องทอมปางกมานั่งขมปราบทาสไรใบปากกาหนังอ่อยดังฉบับนะสไรตีมวยเปลือกสไรตีปีเปลือกไงตรังสไรตีใบเปลือกโจดมเนยเปลือกเปลือกลบอ่ะริโจดมเนยบานจังบานสไรใบปากกาหนังเปลือกยืงหลบหมกนะดำใบโยสไรดันละเปลือกไงตรังหนังยืงโยนอสรกสายไอ้กิโยตึงมาเลียมตรูงลบมกลบลวนปรางโปรเวกขะดาวน่าดาลเปลยบเปลโจดำเนยเรียบโจดำเนยนั่งกิเลียงจึงนั่งโยสไรใบประกาหนังดาลเปลปราบปปนกับบาลอันในทอมบาลกุมาดังดังดังดาสายล้างกิทเวกรรมไปเทียกิซัวมามวยมวยดาลเปลนี่ตึ้งฉลาดตามอันตรีตั้งปีนั่งแล้วยัยในเลือนังนั่งไงตอนจังทักกับบาลมหาพรมนั่งกอดก็ชเนียชเนียไอ้จังเกบักกิชลายเต้าทอมบาลกับมานั่งบานปีอันตรีนั่งหายไม่เธอไม่ตื่นตอนจังก็สกจัดในตาเกียสัจจะปีสัจจะนะคือทาสัญญาไม่เถื่อนจังก็กัดกับบาลนั่งดำใบเอาไอ้โกนใส่ตังผมเปลเนี่ยนั่งบ่าสัตตาเนียมเตวีเตวีโดยขณีนั่งบ่านั่งหอจังเตอร์นะเตะซันจ้าจ้าบ้านเมียนโจชนำนั่งไงโอ้ดังประวัติมาฮะเนาะเอ้มันจังมันดีเล่นจังหกบ่ายยืงมันเรียนมันโซดยืงอัดดังเทนะจ้าบ่าเล่นตะงนเล่นจังหกจังหมอนใจดังยมดังโดยซาไอ้ดังเหนาดังโดยซาน่ะนะโดยซาไอ้ดอมหุ่นเฮงโอ้จังก็บ่อวดได้สู้เกซัยยมตะกาณาเมียนเกจ๊ะยมคำเรียนไอ้อ๋อบ้าแต่เรียนเอาแจ้โดยเกนั่งไงมนุษย์ได้ฉลาดมนุษย์ได้ปูกแก่เกดักคล้วนถักคล้วนเจ้ามนุษย์ละงงนั่งดำไปโดยเลนินจังเรียนหายเรียนเตี้ยเรียนมันแจ้จบนั่งไงเรียนมวยชีวิตอ๋อบ้าจังจะลากอะไรนะตอนมนุษย์ได้แจ้ดังรัวในมกยืง
យើងត្រូវតែរៀនសូត្រស្រាវជ្រាវមកអស់បាទហ្នឹងហើយបើប្រកែជាងគេស្រាវជ្រាវលោកសង្ឃលោករងគ្រោះតាហ្នឹងក៏ប្រកែដែរតាមតាមតាំងពីលោកព្រោះកាលណាប្រសងណាអញ្ចឹងវាមានអាដែងគេហៅថាសង្រួមសង្ឃវចរៈហ្នឹងហើយខ្ញុំថាខែភ្លៀងអញ្ចឹងនឹកឃើញមួយថ្ងៃនិយាយរឿងលោកសង្ឃរងគ្រោះទៅជ្រោកនេះហ្នឹងហើយគាត់និយាយហើយចាដឹងហើយតែឥឡូវប៉ុណ្ណឹងចាស់យើងចង់ច្រៀងជូនពរឆ្នាំថ្មីផងចាចាបាទអញ្ចឹងជូនពរឆ្នាំថ្មីទៅបាទចាខ្ញុំសូមឲ្យច្រៀងមិនមែនឲ្យក្អកទេសូមឲ្យលើកដៃឲ្យជូនពរជ័យសិរីសួស្តីគ្រប់ប្រការនៅពីឲ្យថ្ងៃទៀតទទួលទេវតាអបអរសាទរចូលឆ្នាំថ្មីអាយុកាយវណ្ណៈសុខខាំងប្រលាំងពោសម្រិតតែសម្រាំងដ៏មានជ័យវណ្ណៈសុខខាំងប្រលាំងពោសម្រិតតែសម្រាំងដ៏មានជ័យសូមបងប្អូនទាំងអស់បានអ្វីថ្មីចាស់ថ្មីអីថ្មីថ្មីរាល់វេលាអស់ថ្មីទាំងអស់តើអត់មានប្រពន្ធថ្មីទេណាសូមអើយបានជោគអើយនឹងបានជ័យកុមារាកុមារីប្រមលោកមីនិងលោកមីយើងបានថ្ងៃឆ្នាំចាំងអើយចូលឆ្នាំថ្មីទាំងអង្គគ្នាលោកមីងលោកមីជួបតែសុខអើយសានអើយចៃអងចៃសួងសួរមានសេរីសួស្តីទាំងអស់គ្នាមែនអត់មានទាំងអស់ពុនចុងពុនដើមហើយទាំងអស់ណែអត់មានទេមានប្រពន្ធតែមួយទេមើលនិយាយទេគេលោកគេមានអ្នកគេមានប្រពន្ធពីរគេមិនដែលឥឡូវគេមានតែមួយទេចឹងចាគេហៅថាមានមួយមិនព្រួយកើតអេតត្រូវហើយបាទមានមួយជាសុភមង្គលដល់ឧត្តមឧត្តមជាពិសេសចូលឆ្នាំថ្មីអញ្ចឹងណាយើងបដើគ្នាទៅសែនចែកដីឪពុកម្ដាយអីចឹងណាហ្នឹងហើយសុបាយណាស់សុបាយបាទតែគ្រាន់តែថាការពារណាសวัสดิភាពតាមផ្លូវកុំជិះលឿនពេកកុំឆាបគ្នាចុះឡើងជាពិសេសយើងមិនមកពីតកែវទៅពោធិ៍សាត់ម្សិលមិញហ្នឹងហើយនឹងឃើញក្មេងមួយនោះលង់ប៉ាតម្សៅពេញមុខពេញមាត់ហើយជិះលឿនទៀតបាទជិះលឿនម្ល៉េះហើយអានឹងប្រហែលជាពងបាចទឹកពងលលេងអានឹងនៅតាមថ្នល់អញ្ចឹងគ្រូថ្នាក់ណាខ្លាចពេតតថ្លៃបាទពួកពេតតែអាចារ្យហ្នឹងចាំតតថ្លៃទេវាមានអាដែងអាមួយជិះលឿនពេកហ្នឹងវ៉ាវវ៉ាវស្អាប់ពេតគេថាអានឹងបែបម៉ួយខ្ញុំហើយលោកអាចារ្យអឺចុះដល់ដួលទៅបែកមុខបែកមាត់ដេអីពេតហ្នឹងហើយដល់លោកអាចារ្យថាបើមានឡានធំមកពីមុខអានឹងម៉ួយខ្ញុំវិញហើយអានឹងចូលប្រមាថគេហើយអានឹងមិនចូលប្រមាថទេអានឹងដល់តែថាប្រាប់ឲ្យដឹងដល់ពេលអស់ជីវិតទៅអាចារ្យហើយអញ្ចឹងយើងជីវិតយើងថ្លៃណាស់មិនអាចទិញបានមិនអាចកាត់តម្លៃបានហើយជាពិសេសក្មេងក្មេងយើងគិតមើលទៅនៅប្រទេសគេគេគិតណាស់រឿងក្មេងក្មេងពោះអត់ដឹងអនាគតនឹងទៅជាអ្នកប្រាជ្ញទៅជាអ្នកធ្វើកប៉ាល់ហោះទៅជាអ្នកដឹកនាំប្រទេសទៅជាអ្នកដឹកនាំពិភពលោកអញ្ចឹងគេរក្សាណាយើងអត់ទាន់ដឹងថាវាសនានៅក្មេងយ៉ាងណាអញ្ចឹងខំរៀនខំសូត្រទៅកុំភ្លើតភ្លើនកុំឲ្យស្លាប់មុនអាយុចាអរគុណច្រើនបាទចាឥឡូវយើងជួបគ្នាប៉ុណ្ណឹងចឹងបងណាបាទចាខ្ញុំមុខអញ្ចឹងចាអរគុណហ្នឹងហើយជាយោយមុខអញ្ចឹងបាទសូមជម្រាបលាអរគុណបាទតែវិញបែកប្រែកណានៃមក
អញ្ញាតសម្រាប់ផ្លេតសិនបាទក្នុងពេលនេះដែរចាប់វត្តមានលោកប្រមាញនិងអ្នកមានចយនឹងផ្ដល់កិត្តិយសចូលរួមសាធិថ្មីដូច្នេះសូមអញ្ជើញលោកអ្នកទទួលភាពសប្បាយរីករាយវត្តមានលោកទាំងពីរនឹងបង្កើតបរិយាកាសនៅក្នុងពេលនេះចា៎បាទរីទេសនាដូចតទៅសូមអញ្ជើញសូមអញ្ជើញបាក់ឆាយសបាយច្រើនថ្ងៃឥឡូវអាយ៉ៃសូមផ្ទះដៃផងកុំស៊ីបាក់ឆាយសបាយចានកៃឥឡូវផ្ទះដៃអាយ៉ៃផងព្រោះមើលម្នាក់ឯងមានគូឆ្លើយឆ្លងមកសាលបងល្មិចបញ្ញាបច្ចឹងចាញ់ជើញមកក្រៃនាងនៅទូជាអ្នកចង់ហើយរៀងឆៃលូវក៏បានជួបដៃគូកែវជីវាម្នាក់ចង់លេងអ្វីណាថ្ងៃនេះសង្ហាដកលហានមើលរូបរាងនាងល្អសាច់មិនទៅសប៉ុន្តែនាងមិនអីស្មានពេលីនេះក៏នឹងក្លាហានសិល្បៈបុរាណល្បងប្រញាញ់កសានខ្លាំងណាស់នេះនាងកំឡោះអ្នកឯងមានមុតចេញកថាមើលឲ្យចំប្រងជាវ៉ាអ្នកចេញកថាបញ្ចូលរូបស្រីមិនមែនអន់ដូចបងឯណាចមុខដូចឆ្មាងគៀមស្លឹកក្រៃមុំពីមិនស្រាបាឡាសីឆ្មាឃើញលក្រៃញជក់លេងទៅស្រីជក់អំតាំងពីលើរហូតដល់ក្រោមក្បាលមូលមើលតែផ្លែភ្នៅប្រយ័ត្នតែមាននាងដើរឲ្យចូលទៅភ្នៅឈូសម៉ាំងប៉ាំងអាយះក្បាលណែកុំកលីពីផ្ដែផ្ដាំមុខមើលកលឥតមានផាលបើឃើញពលួយគ្នានៅតងាលមាននាងមានផាលសោកឲ្យខ្ញុំផងអីលោកប្រមាណអើកុំបន្តោកុំបង្អាប់ប្រើខោច្បាប់មើលជាញាតទាំងប្អូនបងលោកអង្គុយជួសសងចាំមិនស្ដាប់យើងសាក់សងពាក្យកៃសំដីបើចឹងសុំទូទុកជាមុនក្រែកមានសយសុនពាក្យវែងខ្លីតែមនុស្សកើតមកក្នុងលោកកៃចាស់អាងអវ័យថ្លៃសង្ហាអាងអីបាទអាងអីអាងបញ្ញាអូអាងបញ្ញាហ៎បាទវាមានអាងច្រើនណាស់អីអាងស្អីខ្លះគេថាអ្នកចេះអាងវិជាជនពាលាអាងកម្លាំងសៃថៃអាងធនណាំងអ្នកចម្បាំងអាងអាវុធត្រូវហើយអ្នកពោះអាងសៃឡាអាងសិលគូមហង្សាអាងស្នែងមុតអ្នកកាន់សាសនាពុទ្ធអាងផលកម្មអក្រក់ល្អនឹងពីរស់អាងស្រែកយំអ្នកធ្វើនំផ្អែមអាងស្ករឈើខ្លីជាងអាងតជនក្រីក្រអាងសុំទានអូស្រុកស្ងប់អាងលើច្បាប់ពេលចាក់កាប់អាងចិត្តហ៊ានឆ្លងទឹកអាងទូកស្ពានតបក្លាហានអាងបនស័កនារីអាងស្វាមីពេលកើតក្តីអាងទឹកប្រាក់មានទ្វីអាងសោចាក់រៀបទុកដាក់អាងចំណាំអ្នកផ្សងអាងកំពីមេធាវីអាងច្បាប់ចាំហោរាអាងខែឆ្នាំមនុស្សរងកម្មអាងទឹកភ្នែកអូបើយើងមិនធ្វើល្អទេអានឹងទឹកភ្នែកហើយចុះមនុស្សយើងហេតុអីក៏មានអាក្រក់មានល្អអញ្ចឹងហើយបើសិនជាល្អទាំងអស់មកទៅវាយ៉ាងម៉េចមិនដឹងកាលពីជំនាន់ព្រះហ្នឹងមហាមោគលានហើយសេរីបុត្រនោះក៏បាននៅទូលព្រះចឹងដែរថ្ងៃកាត់តន់តែមិនតន់កែងកាន់ពុទ្ធសាសនាអើកាន់ពុទ្ធសាសនាស្គាល់ហើយព្រះប្រវត្តិរបស់ពុទ្ធបើសិនជាយើងមិនរៀនអត់ដឹងថាពុទ្ធសាសនាហ្នឹងកើតពីត្រឹមណាមកទេអូបាទថ្ងៃតែស្គាល់ចឹងមហាមោគលានសេរីបុត្រហ្នឹងចង់ច្បាច់ផែនដីច្បាច់ឲ្យលាយឲ្យសាច់តែមួយអូអញ្ចឹងព្រះអង្គថាហើយសុំប្រាប់ទៅអាណន្តហ្នឹងណាកុំធ្វើអញ្ចឹងកាលណាបើសិនជាផែនដីច្បាច់ទៅឲ្យលាយលើក្រោមមកឲ្យទៅជាលុញឲ្យទៅជាសាច់តែមួយអាហ្នឹងមនុស្សកើតមកចិត្តតែមួយដូចគ្នាបើសិនជាកាចកាចទាំងអស់មកលើពិភពលោក
บัสันนี่โลดโลดต่างอ้อบัสันนี่ถือเข้าเข้าต่างอ้อคนนี้จ้าบีจังนะอ้อจังบานเราจังเต้าเบียเมียนกาโลดปนตายเบียเอาทาเมียนทอเมียนซัลสำหรับอบรมเนี่ยกาอ้อให้โจชนำจันน้องไม้ตาแต่ไกลนะคะมีตัวน้ายมแมนจันโอ้ยบองโอ้ยยมขมาเกียคำเตเคยบองใส่ปุ่มหมาหยมนั่งไงในบางอารมณ์หยมสมาชันเป็นดังนินทาเอ้ยกองสีปะชายกองสีปะชายแต่ทั้งโดยกูดจังเคยในอันหามสมาอันนั่งชันเนาะทักจะในยังไงหามเคยตุ้ยเตือนสมาชันนินทาโดยกูดจังอันกัดในยังไงหามหนึ่งนำไปกัดตะบอกในหามแล้วปุ๊บถ้ายูนำผมเปียไปคอมาไอซีเรากองสีปะชายเลยนะเอ๊ะดูเจ็บมาจางไงเอ๊ะบองโอนเยอะแล้วกีตาสบายนะบองโอ้ยเขาจะตะลีนะน้องโอ้ยยัยเต้นยัยบองยมแปะบังไอ้ฮาวยะยมกีตาร์ยมจิ้มดูละอ้อน้อยสโลว์โบนสะเพียบไปรวมซาบ้านกว่าน่ะเตอร์ทำมาโมกเก้ตากัดภูมิหน้าบัดมวนภูมิดังคงยัยปีกไม้ยมโควิดได้ฮะปีกไม้บังไอ้จังจับมวนเกย์เธอไหมเรื่องมวนมันก็มาวงก็รอไปนะสบแสนะยังไงต่อไปทางไหนยอมจับหมอมุ้ยกัดกระตุยกัดกระตุยเวมันหลังแต่ตะนุ่มนั่งเว้งไปดาวฉลอกตั้งปิดเตี้ยลวนไอจะดาวมอนปูปูเมียนเคยมอนขยมมวยยิ่งต่ำส่งกี่เมานั่งไปกัดกระตุยจะน้ำมือมือใส่จึงอ๋อแบบมอนอันติดไอเนี่ยน้องโง่แต่ตามเปิดมอนบักวัดยืดกัดกระตุยกว่าดังกว่าดังกัดจับปานพูดแต่ไม่จ้าเก้มันเก้แต่ได้เตี้ยเวียวเว้งนั่งไงจับปานมองยิ้มตาอดจำเตี้ยอดจำเตี้ยมูลกอปอปอซีต้องอ้อเหนียไม่จ้ามวนก็หกจมูกจ้ามวนหกจมูกได้ไอ้ปลายอดเมียนนักโหสำนักกุยซายเป็นไอ้แค่ในหลุดโยระบอกก็ได้ความทรงเก้เมาโยมันจำมอยปูจะเลยก่อนขังมวนสกจัดปอสกจัดปอปอซีอันซีได้ยังมาจ้าอ่อนนังมอนหุ่นไอโอ้ลูกประมาณเขาจังอ่ะจะมือมาจ้ามอนเกตังอะไรก็ตานาบาร์ไรเตะแล้วยมยมทวีบอลตือกซาลตาโกดยมเขาจะโกงไอ้ยะนางไงมาจังเถื่อนเมียสเทียชแรกลาจังมันมันลูกยืงคือทรวงทวีเขาบัดสนิทดังอำเภอเขาทวีละอลางวิ้งก็เวียประสาเชียงมันลูกได้ทวีเขาหายนู้นแต่จุลเขาจังบาเมียนกาเมียนสลดส้มใบตาสัตว์ก็จังได้สัตว์ไอสัตว์นั้งสัตว์มอนสัตว์ตีสัตว์กระเงากระงานสัตว์ชวาคลาลำไรไอสัตว์จัดเข้าขณีต่างอ่ะจัดเข้าขณีบ้านไม่บ้าจัดเข้าขณีกีธาคลามจังเอาจูบมนุษย์ดิอ๋อการนาไปจูบมนุษย์นั้นคือเวียนมาสกรุบบอกมาลังรบมกมนุษย์นั่งบ้าจังบานสัตว์นั้นคือจัดเข้าขณีต่างอ่ะจัดสัตว์ไอได้หรอจ้าโบราณนั้นโกบานปราบเมานะเรื่องสัตว์นั่งจ้าก่อนอาจังดังย่อมจุ่มเหียบจ้าเย็นจังดังไหมยัยก็เฉียงเฉียงจังโบราณบ้านปุลธาก้มตรับสัตว์คลาเรียนตรับธรรมะมากันสักจังโบราณในบ้านปุลธาก้มตรับสัตว์คลาเรียนตรับธรรมะจำนายสัตว์ไก่ขมาหัวขนาดรูปเรียงโคตรขาดกูก้มตรับบัสนตรับเสกนั่งหลบละมอมเรียนยกจีดมรับรีไอสัตว์ไก่ตะโกลอับเนียงกูกำตราบตามสัตว์สวาจะมาตราบตามตีไปเท่าเทียบละมอมตราบตามจับสัตว์โอสาไอ้นาไปตื้อตะกบบอกเลยไงตราบตามตีไปเท่าไก่เทียบกูตราบตามจับสัตว์โอสาโอจเซซาเรกากูไอ้ตราบโดยภาษาห้องห้องเลยเนี่ยแล้วนตามวัดก็มีห้องนั่นนั่งได้จ้าจ้าแล้วงงบมพอดปุ๊บกงกายไปเรียนตราบปอดแปดสัตว์กำลังเอาจักรคลังโดยปูดประมงปูดประมังนั่นไงให้ดึงตัวตรงจะซาละกาบขยมนี่ยีเอาเวงช่ายโดยจะสัตว์นั่งภาษามนุกไก่กาดมอกทอมมาตาโดยภาษานาในใสมนุษย์คลา
จูนะจูไอ้เจี๊ยปีนี่ดูกรุชมาอ๋อนั่งจูคลังนะตอนเปียจ้าจูตัวงอกโอ้นั่งกรุชมาไปจูไอ้ลูกนะดูนันงใจดำปงประสากรบตอนเปียจ้าสวัสดิ์สตัวกีแรงรอบสอบแรงสลอนจะบอกเลยจังเป็นสลอนแบบนั้นมนุษย์ละโดยปลายสวายใช้จูนะตอนเปียจ้าตุ้มพายมละอมนุษย์กยังตัวทำไมซอกำรอรอกมันโดยพลายสวายเปียใช้จูมีเมียนจันนะโอ้ยบัสนักยมเมียนลอยบังไอ้ปันเรียบรอบนั่งเขียมจูรุ่งวานบังไอ้เพลียมจังไงนั่งไงบานทิพย์จ้าบานทิพย์ถ้าบ่บังไอ้เนี่ยสบู่ลอยจังจูรุ่งวานดอกย้อมกับบานอย่าอัดเมียนลอยจอดมาฮะกระเป๋าปันปันนานไอ้อัดเมียนลอยจอดอะไรตู้ซับโย่ลอยจอดเปียกไปมันจันไงตู้ซับโย่อัดเคยเมียนลอยมาร้อยแต่แบบจันโย่เอ้ยโย่จังไงจ้าจังสมบองโอนบ่ค้างอะไรบังไอ้เนี่ยจูนบองโอนมองจูนบองโอนเขียมสบายจัดได้อ้อยแต่บ่ไอ้จูนบ่ค้างใส่ใส่เตะไตหูคลังนั่งจูนตะคางใส่ใส่นั่งเหรอไอ้บ่โปรเตะไตหูคลังเชียงจูนคางโปรจ้าอะไรสมบองโอนใส่ใส่โอ้ติดแม่เตะเฉินตื้อบ้านเราโปรมองอ๋อพอพอเชิญเชียร์บานเลือประประแมนอ๋อจังจูนตะกอดขยมตะจูนกอดตัวขยมอดเมียนยีธาเจ้าหาธาเจ้าหายลีบวิ่งทีนางจูนกอดเตยดูดซับนี่เต๋อบานเต๋อเลือประประแล้วขยมประได้บานมาเลือขยมวิ่งมากระเพียงปัดเชิงหนึ่งแล้วนั่งกว่าหน้าดูดซับมวยก็มันเห็นจำไหนกว่าหน้ากอดคอมเตะได้หลังจวนได้ขยมประได้เอาตะกอดขยมเอาครูขยมมุนบ่อยบ่เล็กยมนั่งนั่งมันกันเอานั่งโอ้ขมิ้นโลกประมาณนั่งมาเจ็ดตะเทียเฉียทลาได้หรอไอ้เราอ่ะเต้การนาวยืนเมียนบานได้ยืนใจเตียนยืนใจเตียนโดยเจอขยมอดโจลละขยมอดบานโจลชนามจันเนี่ยนะแต่ก็ดดทูกนักกุลดอนเมียดาใบดาได้ใจทานเต้าก็เมียนอังเปาไอจูนดอนโปนโปนไปลีตามถนนที่เนาะนั่งไงมาให้สมใบแต่เนี่ยเต้สัญญาลานังคอยนั่งกบยมจูนได้จูนมนติดตัวช่วยสตางไอ้ยังไงท่าคือตามเกตามไอ้จังนะบาตัดจัดแฉะทลาบาตนั่งได้แต่ก็ย้อยอันนั่งไงแต่น้อมเอาไอ้มนุษย์จัดละอ้อให้สลังคณีนั่งบาก่อนอังเปาติงตัวยังกบกวดกึดนะถ้าโอ้มนุษย์นั่งจัดละอ้อนะเปโจชนำจุ่มบันเปเมียนกรรมวิธีปปีนี้จังคือใช่ใช่ใช่ยมผ่องอ่ะทายืนสงบแต่โจยทำจันผ่องวูดบอกไอ้แต่เลาะมองซ้ายอย่าตาเลาะมองซ้ายเธอกระคูดงี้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 งานนั่งกี่เปียเนียเปียจ้าแล้วยืนจุกเนี่ยปนังบ้านไงโกเวงไปแล้วยังไงการปฏิในชราอันเตียดบ้านจังสมจุมริบลีสมออกคนจุนปอชนำทำไมต่างออกนี่นี้พลับประตูปัจจัยการในครั้งไปนี้โซมินเจนเลอร์เซนยังขยันตัวตัวนำเพื่อสบายรีบันต่อติดจากวัตเตอร์เมียนลูกปูประมาณหนึ่งเนี่ยมินย้อยนำบังการปัจจัยการเอาตัวตัวนำเพื่อสบายจากบันต่อลูกประมาณหนึ่งกัญญาย้อยจากล้านกัญญาลีเดอร์สันได้จ่าเตยสมจริงเฮงนะเฮงนะปังมวยเศร้าโปรจุมลีโนมันต้อนมาดอลเฮงนะจะระหาบ้านมวยเศร้าโปรจุมลีโนมันต้อนมาดอลปะหายบองปอนกำปงชงลมาจะใหญ่ไงในกุ้งละหาไก่คลังประจังจันเจิญเนี่ยจำเรียงได้เมียนสมใดแจ้ตายประชังไอ้เราไงนี่ขยมเมียนกำลังจ้าสองจูเรียบสัวโอ้ยจังประชังไอ้นังเนี่ยใส่บองปนตั้งอ้าว
យាយយយថ្ងៃនេះកៃហេងមិនមែនសយឥឡូវលោកទុយហៅកញ្ញាលោកទុយហៅកញ្ញាថ្មីមើលរូបរាងចស្រស់ប្រាំប្រៃគាត់តែលឺសូគេហៅកញ្ញាផុតទឹកឆ្លក់គាត់មិនទាន់មានប្រៃមានចៅមកផ្ទះចាស់មែនតែចាស់ណងចាស់គេនឹងគឺចាំងលះស្ដតែមានប្តីចៅមកផ្ទះចង់ដឹងខ្លាំងណាស់ប្រទេសសាកមើលកុំចង់ងាយមើលងាយស្រីមុខបងឡើងឯខ្លាញ់ល្ងើលចង់ដឹងខ្លាំងណាស់បងសាកងើមើលចុះខ្ញុំមិនមែនព្រឹលសាកជាមួយចាស់អេមនុស្សខ្ញុំមិនចាស់តាហើយប៉ុន្តែចាស់របៀបរហ័សស្ពឹកដូចកបីអូចមកជួបមនុស្សរបៀបបីចាស់អើយដូចកបីតែខំទៅរហ័សកៃណាអ្នកស្រីមើលចោះរូបរាងគេល្អសាច់ប្រសើរឡើងសរសៃអីបានជួបបីគ្នាថ្មីថ្មីស្រីយ៉ៃអើយស្រីលេងរបៀបណាខ្ញុំមែនណែបើកឲ្យលេងចំទើស្រីស្រស់នាងនៅក្មេងចចង់ឲ្យលេងផ្កាប់ឬផ្ងាហេម៉េចនោះបាទកាប់ផ្ងាមើលបាញ់កប៉ាល់ហោមកចេះប្រានហាត់ប្រានហាត់ប្រានក៏មិនមានផ្កាប់ផ្ងាដែរហីគេនេះគេលោតអាជីមណាស្ទិកហ៎ផ្កាប់អីម៉េចមើលផ្កាប់តិចមើលផ្កាប់គេមិនធ្វើអពុយអវងចេះមកចាប់ផ្ងាផ្ងាមិនធាក់កង់ទៅលើអូផ្ងាធាក់កង់ហ៎នេះខ្ញុំហាត់ប្រានហាត់ប្រានហើយខ្ញុំដែលទៅហាត់លើប្រានទេអីក៏វែងឆ្ងាយម៉ែលោកប្រមាណមានរឿងមានរឿងខ្ញុំសួរតែបបិននេះទេកុំសៃជាវែងពេកទៅហាត់ប្រានគេសួរប៉ុណ្ណាឆ្លើយប៉ុណ្ណឹងអត់ទេម៉ោង4ក្រោកទៅហាត់ប្រានចា4ក្រោកហាត់ប្រានរាល់ព្រឹកស្ាប់រដល់ទៅពេលឈឺលេងស្លាប់មានគេដឹកដៃកូន2នាក់យកមកយកមកធ្វើអីចុះម៉ោង4ទៅហាត់លើប្រានមានប្រពន្ធបងមលោះអាមានប្រពន្ធណាស់បងមលោះទៀតគុំនិយាយប្រពន្ធណាស់ដល់ថ្នាក់បងមលោះមើលផ្ទះហើយប្រពន្ធលួចលាក់ណាហ្នឹងបងមលោះអូខ្លួនឯងហ្នឹងឯងអ្នកលួចលាក់ដល់ប្រពន្ធដើមហួចិត្តហ្មងស្អាប់ដឹកដៃមកមកយំហូប៉ាប៉ាតែចឹងវិញអានេះមកពីទៅហាត់ប្រានហើយឆ្លៀតទៅហាត់លើប្រានអើខ្ញុំចេះនិយាយទេមាត់ហ្នឹងអាស៊ីត្រៅណាស់ចាប់ដើមល្មោះទាំងស្មានទាំងទៅហើយម៉េចប្រយ័ត្នតែគេវាយឲ្យមាត់ហ្នឹងរីកកាន់តែធំខ្ញុំប្រាប់ឲ្យហើយកុំសើល្មោះហ្នឹងនៅឲ្យស្ងៀមខ្លះទៅអីគ្រូស៊ីក្តាតស៊ីឲ្យល្មោះខ្លាំងណាស់ម៉េចកុំមកកេះមាត់ស៊ីក្តាតចឹងចង់សួរកញ្ញាយ៉យឯងចឹងតែអូនចូលចិត្តតិចមាត់ចាមាត់កញ្ញាយ៉យនឹងពាក់ស្បែកជើងលេងហ្មងខ្ញុំអត់ដាច់ចេះនិយាយដើមគេទេញ៉ឹងចាស់ខ្ញុំជាមនុស្សត្រឹមត្រូវហ្នឹងហើយមិនដាច់ចេះនិយាយដើមគេប្តីផ្ដាសទេហ្នឹងហើយប៉ិនតែយឿនណាប្តីស្លាប់ចោលបាត់ហើយអត់ចេះនិយាយដើមទេគេទេលោកអើយបើយឿនកូនហ្មងចាស់យឿនអូយកូន3 4ហើយឥឡូវពងរកគូទៅដឹងថ្មីទៀតហើយចាស់ហើយទៅឈួតចឹងខ្ញុំអត់ចេះនិយាយដើមគេទេបងខ្ញុំមនុស្សខ្ញុំសុភាពណាខ្ញុំដឹងរឿងអីក៏ខ្ញុំលាក់ចិត្តខ្ញុំអត់ដាច់ចេះនិយាយទេអូនឹងឯងមនុស្សខ្ញុំស្លោតទៅទីបំផុតឲ្យណាឲ្យយយយដឹងមកហែក CTN អូយលោកហើយអត់ចេះនិយាយដើមគេទេអត់ហ្មងខ្ញុំមនុស្សខ្ញុំសុភាពហ្មងតាំងពីដើមមកតែប្តីខ្ញុំ9ណាស្អីប្តី9ប្តី9ចាហ្នឹងមានអាណាសួរ9ហ្នឹងមានអាណាមួយប៉កែអត់ទេអញណារររឿងលេងណារររឿងលេងអូថ្ងៃជុំកាបានមួយម៉ោងលេងក៏មានជុំកាមួយនាទីក៏មើលមុខគ្នាញាក់ចាំខុសលេងទៀតសើប្តីបងមលោះដូចគ្នាណាអីក៏លេងអីលឿនមកវិញគេត្រូវឲ្យដឹងចិត្តដឹងខ្លាំងវាទៅវិញទៅមកគាត់រឿងនិទាននេះអីគាត់រឿងនិទាននេះតែដល់ពិតប្រកបតែមួយហ្នឹងខ្មែរយើងមួយហ្នឹងគ្នាអូយមួយហ្នឹងធុញចឹងអីហើយកុំធុញយើងមានប្តីមានកូនមានចៅវាជាសុភមង្គលមួយល្អណាស់មួយបើពេលបងឯងនិយាយចឹងបានមនុស្សត្រឹមត្រូវហ៎បាញ់មាត់ស៊ីត្រូវឥឡូវធ្វើត្រឹមត្រូវវិញអើយលោកឯងលោកបែកពីបងឯង2-3សប្តាហ៍អូយខ្ញុំនឹកបងឯងយូរនឹកអូយចាឆ្ងល់ថាបងឯងនៅអាយុប៉ុន្មានទៀតព្រមទៅនៅយូរម៉េចអើអូយណាយចង់ទៅមុនណា
អត់ទេខ្ញុំព្រមទៅសាលរអាមេរិកវិញនៅយូម៉េចអូចឹងទេហ្នឹងហើយមិនចេះឆ្ងល់ទេបើថាណាយចង់ទៅខ្ញុំក៏មានទុកគំចេះនិយាយអពមង្គលលោកប្រមាញ់អត់ទេគេនិយាយអ្វីអ្វីដែលជាសុភមង្គលទោះបីយើងធម្មតាក៏ដោយក៏បងប្អូននឹងចង់ឲ្យយើងនឹងអាយុវែងពួកគាត់បានសើចរហូតគាត់អត់ចង់ឲ្យយើងឆាប់ទៅទេអូខ្ញុំមិនទៅណាទេនៅជាងបាត់សម័យទំនើបទំនើបឥឡូវជឺរឹតជឺជឺរឹតជឺជឺរឹតជឺអូអូទៅសញ្ញាអញ្ចឹងជឺរឹតជឺបាត់ស្អីអាហ្នឹងបាត់អីបាត់អីគេហាអាជឺរឹតជឺហ្នឹងបាត់ស្អីគេអត់ដឹងលឺសើជឺរឹតជឺជឺរឹតជឺរឿងជីវិតពិតអោយចិត្តបងឈឺអើយតិចចាស់បាត់គេមកទៅសុំផ្ទះដៃមួយកុំឲ្យអៀនខ្ញុំក៏ចេះបាត់នេះដែរចេះបាត់អីបាត់ណែខ្មែរសិរិនបាត់អីគេតោចុងតោចុងតោយោប្តីប្រាំងប្តីខ្មែរមិនសូវកំឡាំងទៅយកប្តីប្រាំងធំហើយវែងទៀតវែងឯងស្ងាយទៅធំហើយវែងទៀតស្អីគេអាស្អីគេធំហើយវែងទៀតអូប្រាំងវាដេកយើងវាស់ទៅឃើញវែងបើឈរគេហៅខ្ពស់តែវាដេកប្រាំងដេកចាអូប្រាំងវាដេកទៅឃើញវែងហ្នឹងហើយវាស់ទៅវែងអូដោះសារលឹកលឿនហ្នឹងណាតាមពិតចង់ណានៃតែខ្ញុំដឹកបងឯងច្បាស់ហើយអត់ទេហើយលើសុំបងឯងនិយាយស្អីណែមានម្នាក់នោះគេទៅកាត់អាវអូទៅកាត់អាវហ៎បាទទៅកាត់អាវស្អាប់ប្រពងវាស់អាវអញ្ចឹងណែជាងគេវាស់នោះណាអើវាស់គាត់នៅស្ងៀមទេមានគេទូរស័ព្ទមកដល់ទូរស័ព្ទមកស្អាប់មកដល់បែបអ្នកធំជាងហ្នឹងណាហ្នឹងហើយស្អាប់គ្នាពងវាស់អាវអញ្ចឹងទូរស័ព្ទមកបាទបាទទៀនបាទបាទអូបាទបាទមកប្រមាណទៀនបាទបាទបាទលវលបន្តិចទៀនអុយដល់នេះគ្នាវាស់អាវវាពិបាកនោះចាអោចុះបន្តិចឈរបន្តិចងើបចាំមកទូខលមួយទៀតណាបាទបាទបាទចាំមកទូអូហែងនេះហីអូអញពងលវលណាគឺយ៉ាងហ្នឹងហើយដល់ពេលចប់និយាយចប់ណែណែអ្នកកាត់អាវណាកាត់អាវថាលោកណែវាស់អាណែអាវប្រមាណកプレថាខ្ញុំកាត់តែមួយទេដល់ទេលោកត្រូវកាត់អាវ2មិនបាក់កាត់ដល់2អាវមួយសម្រាប់ជួបអ្នកធំអាវមួយសម្រាប់ជួបរាសាមញ្ញអូជួបអ្នកធំតលកាត់អាវហ្នឹងណែស្រងក្រោយអូនឹងខើចមុខដល់ពេលលោកអោនទៅវាស្មើគ្នាអូអាហ្នឹងកុំឲ្យខូចឈ្មោះជាងខ្ញុំព្រោះដល់ជួបអ្នកអន់ជាងអាហ្នឹងត្រូវកាត់ស្រងមុខវិញកើក្រោយព្រោះកាលណាដល់គេអន់ជាងលោកពើងពេកបើអញ្ចឹងឲ្យវាកុំឲ្យខូចណែឈ្មោះជាងខ្ញុំហ្នឹងហើយហ្នឹងជួនគេស្ដីឲ្យហ្នឹងអត់ទេវាមានអញ្ចឹងមែនវាណាហៅហួសហេតុចាហើយមនុស្សយើងបើសិនជាហួសហេតុពេកវាអាចទៅអញ្ចឹងណាហ្នឹងហើយជាងកាត់អាវឲ្យពីរប្រកបណាអូបាទអញ្ចឹងធម្មតាទៅយើងមនុស្សយើងយើងដូចថាវាកុំខ្លាចពេកកុំហ៊ានពេកកុំប្រហើនពេកចាបើខ្ញុំទៅកាត់អាវឯមុនអញ្ចឹងដែរម៉េចគេយកឈ្នួល5,000អើតែខ្ញុំឲ្យគេ3,000ពាក់អត់ចូលអូហ្នឹងគេកាត់អាធន3,000ចាគេថាឈ្នួលតិចកាត់ទូចអូពេកឈ្នួល5,000ហ្នឹងបានកាត់ធំពាក់លំហមឲ្យដែរកាត់តែលើកក្រោយទៅដោះឲ្យឈ្នួល10,000ហ្មងមានអីយកមកពាក់ដូចចងមុងអញ្ចឹងអានឹងចឹងជាងកាត់អាវហ្នឹងគឺលឺតម្លាយអត់ទេនិយាយនឹងដឹងមិនគាត់ហ្មងឲ្យតែឲ្យលុយច្រើនកាត់ធំហ្មងអូក៏អត់ដែរវាស់ហ្នឹងហ្នឹងហើយអូនឹង10,000ចងមុងទៅចុះ20,000អូ20,000ហ្នឹងរុំផ្ទះបានអើយចាំថ្ងៃណាខ្ញុំនាំទៅជួបគាត់ម្ដងចាំពិតគាត់ធ្ងន់ទៅជាអូតែយើងនិយាយតែស្ដាប់អាបានទេបាទហ្នឹងហើយតែយើងធ្វើដៃធំធំហើយធ្វើដៃតូចតូចអញ្ចឹងបានហើយណាចាតែចែកគ្នាយូរទៅកម្មវិធីយើងយកម៉ោងជុំលីណូទេណាហាជួបជួបគ្នាប៉ុណ្ណឹងណាតែប៉ុណ្ណឹងនេះអូយស្អប់ចាស់ចាស់ជួបឆាប់ឆាប់ម៉េចអីឆាប់គង់ជួបទៀតទេជួបឲ្យយូរទៅវាថៃវាអត់ទាន់អស់ចិត្តយូរធុញណាចាស់នោះអើចុះកាច់ខ្វែងខ្វែងមិនគេយូរបានអាយូរវាមើលទៅឃើញដូចជាគេវាឲ្យយូរអញ្ចឹងហ្មងអូចាស់ដូចថាអឺបាទទៀបបាខ្លាំងអីហ្នឹងហើយចុះ
ជួបម្ដងហើយនោះទៅអង្គុយសងំក្នុងបន្ទប់ទឹកធ្វើម៉េចក្អួតជិលមកវិញអាម៉េចបាក់ជិលមកវិញខ្លាចចាស់ទាលុយហូវិញឆ្ងាយណាស់ណៃបាទពួកបងប្អូននឹងចាំតសើចទេចាបាទអញ្ចឹងកំភៃតែខ្លាចលុះវាឆាប់ទៅយើងក៏អត់ដូចគេហៅថាការពារសុខភាពខ្លួនឯងទៅកុំពិសាអីផ្ដេសផ្ដាសណាបាទបើប៉ាពេទ្យហាមយ៉ាងម៉េចយើងគោរពគេថាវិជ្ជាបញ្ជាហ្នឹងហើយបាទរក្សាសុខភាពរក្សាសុខភាពទៅហ្នឹងហើយបាទកាលណាបើសិននេះអាហ្នឹងអាយុវែងតែបើសិននេះយើងចេះថាជាពិសេសស្រាណាដល់ជួងកាស្រាមិនល្អវាអាចប៉ះពាល់ដល់ថ្លើមប្រមាត់សួតបេះដូងយើងអូយរក្សាទៅបើយើងហូបស្វឹងហើយយើងដេកយើងកំបើកបោតែប៉ុណ្្នឹងទៅបានហើយបាទហ្នឹងហើយចាមានគ្រោះថ្នាក់បើកបោហ្នឹងច្រើនណាស់ចាឥឡូវអូនលេសិនណាបើកណាបានគេហៅកញ្ញាមកផ្អែមឯផ្អែមអូយមិញខ្ញុំទឹកឆ្លក់3ដងបាទអញ្ចឹងប៉ុណ្្នឹងបានហើយណាចាអរគុណចាសូមគោរពលាបាទអរគុណសូមអនុញ្ញាតសម្រាប់មួយព្រឹកសិនហងមាសតន្ត្រីសម័យប្រគំមានការឧបត្ថម្ភពីបៀងកហងមាសតន្ត្រីសម័យនេះប្រគំមានការឧបត្ថម្ភបៀងកចាយាយខ្ញុំបាទអបអសាទរមកចូលសំដែងថ្លែងវិចារបច្ចង់ចាញ់ជើញស្រស់នារីដែលមាននីតិត្រូវតវ៉ាមើលចុះបងប្អូនទាំងយាយឈាំងតានៅវ័យត្រៀបត្រានៅមុខយើងហើយយើងជាគូអ្នកចម្រៀងចាស់ត្រូវទៅឆ្លៀងគូឆ្លងឆ្លើយអូនៃថ្ងៃនេះបានជួបគ្នាហើយចាចម្រៀងសួរណាអូចមោតសង់គេហៅម៉ោតអីទៅគប់តឡោកមើលឲ្យច្បាស់ងៃនាងកំឡោះណែឯងមានមាត់ចឹងតែស្ដីសម្ដីមួយម៉ាត់មើលងាយអាស្រ័យប្រថ្លៃនិយាយឲ្យពីផ្ដេផ្ដាសសូមប្រាប់មីបងឲ្យខ្លួនខ្ញុំវាក្មេងបងក៏ចាស់ណែឯងកុំនិយាយពីងផ្ដេងើផ្ដាំងនាងឯងមិនទាន់ចាស់កៃទេអ្នកស្រីអូវិញមនុស្សធៀមខ្លាចង្ការគ្រុតក្បាលដូចឆ្នាំងអត់គូតដូចឆ្នាំងដីឯងក្ដៅឯងចាំពោះវែកភ្នែកមន់ព្រៃណានាធ្វើប្តីចង្រៃមកជីវិតស្មានមាំងបងកុំមីលេញាថោចលៀនដាផ្លែមផ្លែមដូចពងប្លិតពូខ្ញុំកើតមកសត្វតែបណ្ឌិតចេះគូចេះកិតណាអ្នកស្រីណែកុំគ្រាន់នេះបើពេកណែឯងនឹងអន់នេះជាងរូបស្រីតាមាត់ចេញតែស្ដីសម្ដីមួយម៉ាត់មិនបានកាយចង់សូមប្រាប់មីនាងកំឡោះយើងបានជួបគ្នាលើវេតកាមើលចង់ចង់លេងតន្លៃណាជីវ៉ាអូនបើកម្ដងឯបីអញ្ចឹងលេងទៅអ្នកកំឡោះចង់ក្រាន់តែលេងសំដីក៏មនុស្សចង់លេងអំពីអ្វីចាស់ស្រីនឹងខ្លាចស្រីឯងសូវហាឆៃលេងចាំទៅចាំសោះឡាញ់អត់បណ្ណាបណ្ណាស្រលាញ់បណ្ណាវាចាំមកប្រលឹងស្រលាញ់អត់បណ្ណាបណ្ណាស្រលាញ់បណ្ណាវាចាំមកប្រលឹងហើយណាអរលឹងលឹងលឹងអូនចង់ដឹងបោះបងប៉ណ្ណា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 អញថាចិត្តប៉ណ្ណឹងស្អីគេខ្ញុំជឿថាមានកាយវិការណាលោកអស់ម៉ាញ់ស្អីចិត្តប៉ណ្ណឹងស្អីចង់និយាយស្អីកាន់មីក្រូហ្នឹងមានស្អីហើយធ្វើស្អីប៉ណ្ណឹងមិនប៉ណ្ណឹងមីក្រូហ្នឹង
យាយសែងយាយស្រួលពោះក៏មិនចង់មើងងាយគេតម្លៃណាងាយគេមើងហើយអូយឲ្យវាល្មមបានហើយមិនល្មមខ្ញុំថែមមកគ្រប់មកណប់អត់ជ្រុះដល់ដៃឯងប្រងដល់ដៃណែឯងចេះជួយមកវិញអូយរឹងមកចាក់ទៅមករឹងរឹងប៉ុណ្ណឹងឯងនៅមានពេលខ្លះផ្លាតម្ដងៗយាយនឹងនិយាយទៅខាត់លើខ្ញុំប្រាប់ឲ្យហើយបើដឹងលើខ្ញុំលេងមកក្រុមបន្តិចជ្រៅទៅជ្រៅទៅអាទូចអាជ្រៅខៃល្អជាងរះឯងមីធំហួយលោកអើយចាប់មិនអើបើចំសងំស្រែកដល់ក្មេងវាដឹងហើយបានប៉ុណ្ណឹងវាចង់ដឹងហើយចាំបាច់ស្រែកទៅអីគាត់អូយេសគេដឹងហើយក៏មកញ៉ៃញ៉ៃគេក៏បើងាយខ្ញុំស្រាត់សពុតបោះចោលហើយអឺស្រាត់ទៅបងឃើញទូទោសសខ្មៅលើគេប្រាកលើឲ្យគ្មានមកសខ្មៅអីមិននៅនឹងឯងអាទូទូបែកអេក្រង់ហើយនឹងអំពូលគេនៅល្អអូអំពូលល្អស្អីដាច់អំពូលខ្មៅញូនឆ្លើយអាឆ្លើយពូលទូទូគេគេខ្សែកាប5 60ប៉ោះយាយយដាក់ខ្សែកាបមកសនំឃើញតែមកប៉ោះស្អីគេប្រចាំងតែរឿងខ្មៅស៊ីសមយូរទៅកាន់តែយូរទៅមកចេះស្អប់ហ៎ឥឡូវខ្ញុំសួរបងឯងមួយសួរអី server ស្អី server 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 សេះអ server សោះទៅចេះសេះអត់សោះឡាតែតស្អីឡាតែតផោមឡាតែតក្បាលអីមែនទេអ្នករៀនបារាំងឡាតែតទៅអានឹងបានក្បាលចាឡាតែតទេផោមហើយវាមានឡាតែតវាមានឡាទូតមានឡាទីតស្អីគេអាចុងក្រោយសិអូយលោកប្រមាអត់ចេះខ្មាំងបងប្អូននេះហ៎និយាយចាញ់មកដោយហួសហេតុបើចឹងហើយថាខុសអីគេនិយាយចំចំចឹងគេមិនធម្មតាទេអីអ្នកដែលរៀនបរាំងនឹងពីជំនាន់ខ្ញុំអូឥឡូវក្មេងក្មេងឥឡូវរៀនអង់គ្លេសហ្នឹងមានតាមួយគាត់ចង់ឲ្យចៅគាត់នឹងចេះបរាំងតាមគាត់ផងហើយធ្វើម៉េចគាត់បង្រៀនបង្រៀនអីហ្នឹងហើយអក្សរដូចគ្នាទេបរាំងហើយអង់គ្លេសនោះមិនទៅសេអង់គ្លេសមិនទៅសេ A B C D E Yes ដល់បរាំង A B C D E អូហើយដល់ទៅពេលឲ្យចៅនឹងរៀន A A B C D ហ្នឹងអូក៏វាចេះច្រឡំគ្នាហ្នឹងច្រឡំគ្នាគាត់បង្រៀនម្ដងអូបង្រៀនថាម៉េចគាត់ថាស្រួលចំណាំណាស់ចៅឧបមាថាអង់គ្លេសវា A ហ្នឹងដល់នេះបរាំង A អូដល់ទៅពេលអង់គ្លេស B បរាំង B ដល់នេះគាត់ប្រាប់ថាគាត់ថាអង់គ្លេស A អាបរាំងឃើញទេអង់គ្លេស A អាបរាំងដូចហៅអញ្ចឹងអង់គ្លេស A អាបរាំងបរាំង B B អង់គ្លេសអង់គ្លេស C C បរាំងអាចាអង់គ្លេសមិន C ហើយដល់ C មិនបរាំងចាំមានស្អីហ្នឹងហើយអង់គ្លេសអានឹងគាត់ថានេះទៅអង់គ្លេស A អាបរាំងបរាំង B B អង់គ្លេសអង់គ្លេស C C បរាំងបងយោយញយមកគេស្ដាប់បានហើយបរាំងផ្សេងអង់គ្លេសផ្សេងដាប់បានឆាប់ចេះហើយអូយលោកអើយហៅខ្ញុំគ្រូអូលោកគ្រូលោកណាលោកកាយភ័យមូលកឡង់នៅកំប៉ុងគោជន់គោជន់ខុសបាទមាននៅមូលមើលមុខយូរយូរចំអោះបងឯងដូចຕົកមិនទេហ៎អីអត់និយាយចំអោះចង់មានរឿងមួយទៀតដែររឿងស្អីណែពួកជនជាតិគេខាងអឺរ៉ុបហ្នឹងណាណាគេដើរទៅអង្គរវត្តអូហើយទៅតង្វងស្អាប់តែម៉ូតូឌុបយើងហ្នឹងហ្នឹងគេថាអូថ្ងៃនេះដុល្លារសិតតែក្រមចំអោះវែងអឺគេថាអះអាក្រមហ្នឹងហើយក្រមចំអោះវែងក្រមចំអោះវែងអឺស្អាប់មានប្រាំងមួយចេះខ្មែរហ្នឹងហើយលោកថាខុសហើយខ្ញុំមិនមែនក្រមចំអោះវែងទេក្រមចំអោះខ្ពស់ចំអោះវែងគឺដំរីអត់ចង់ចំមកវែងមិនដំរីអូអញ្ចឹងឥឡូវខ្ញុំសួរបងឯងមួយទៀតសួរអីសត្វអីដែលតិចធ្ងន់សត្វតិចធ្ងន់សត្វដំរីហ្នឹងហើយមកកំភ្លៀងបាក់ជើងឥឡូវក្លាតមើលពេលគេស្ដាប់គេចូលទៅស្ដាប់មីក្រូឬក៏ស្ដាប់ឧបលន់វាចូលទៅដល់ក្នុងយកស្ដាប់ក្រៅដល់យើងឯងព្រោះវាធ្ងន់តិច
តែចឹងទៅអីធ្វើម៉េចឲ្យឈ្នះឥឡូវខ្ញុំសួរវិញសួរស្អីសត្វស្លាបអីដែលធំជាងគេស្លាបធំឥន្ទ្រីមែនខ្លែងមែនតំងមែនបងប៉ុណ្ណឹងដឹងដែរស្អីគេសត្វដែលស្លាបធំជាងគេគឺសត្វសេះអាមានស្លាបណាសេះអីសញ្ញាសេះហោះនោះมันមានស្លាបតែសញ្ញាសេះហោះឯណាចេះតែផ្ទះដៃដៃឆ្ងល់នេះហើយសេះឯណាចេះហោះអត់ចុះបើវាអត់ចេះហោះមិនគេដាក់ស្លាបឲ្យចាតំមកកេះសួរសួរសេះមានជើងប្រមាណសេះមានជើង4ជើង4ចេះសេះជើង1មានអត់អាហ្នឹងវាឈឺជើង3នៅជើង1មិនមែនទេសេះជើង1ណោះអន្តិតនោះតាសេះអុកមិនថាជើង1អត់ចុះជើងវាតែ1បានគេអុកអត់ទៅបោះមកធ្វើសេះឆ្ងាយនេះគេយោយទៅអន់តាំងពីម៉ោងគេហូនេះទៅអូមើលមកទៅចុះសេះជើង2សេះអីសេះជើង2ឆេះវាឈរលេងមានដឹងទេអត់ដឹងតាមស្រួលបងអន់វិញហើយណាសេះជើង2គឺគេយកក្មេងមកជីសេះនេះជីស្មាវាមិនកាន់ជើងវា2ចាត្រូវហើយមិនប្រាប់មិនហ្នឹងត្រូវអត់ព្រមប្រាប់ឯងបើត្រូវហើយព្រមប្រាប់ទេខ្ញុំនិយាយរឿងមួយរឿងអីគេទៀតហើយគាត់សម្បោររឿងម៉េចមានតានោះគាត់អាសាកៀងបេះដូងអដល់អញ្ចឹងទៅគាត់ចេះយសបអីទេកាត់លេខឆ្នោតទៅកូនទៅទិញឆ្នោតឲ្យត្រូវ1,000,000ដុល្លារអូត្រូវ1,000,000ដុល្លារកូននឹងមិនហ៊ានប្រាប់ទេខ្លាចលោកគាត់អរពេកកាំងបេះដូងស្លាប់អត់បានចាយលុយអូហើយធ្វើម៉េចអញ្ចឹងទៅរកប៉ែតចិត្តសាស្ត្រមួយរកប៉ែតចិត្តសាស្ត្រហ្នឹងមកទុកទឹកចិត្តគាត់សិនហ្នឹងដល់ទៅពេលនេះប៉ែតថាមើលលោកពូមិនទៅសុខសប្បាយខ្ញុំមិនសុខសប្បាយទេខ្ញុំច្រើនកាំងបេះដូងភ័យពេកក៏កាំងអរពេកក៏កាំងអូណាត់ដល់ពេលគេដឹងហ่ะអូចោះទាហោថាបើលោកតាមានលុយ100ដុល្លារចាស្អាប់ថាងបើខ្ញុំមានលុយ100ដុល្លារទិញកង់ឲ្យចៅជិះទៅរៀនចុះគាត់ក្រហ្នឹងចុះបើមាន1000ដុល្លារបើមាន1000ដុល្លារខ្ញុំគិតគូឲ្យចៅហ្នឹងរៀនគូទៀតអូចុះបើសិនជាមាន10,000 ដុល្លារអូបើមាន10,000 ដុល្លារខ្ញុំឲ្យកូនខ្ញុំហ្នឹងធ្វើបន្ទប់ឲ្យខ្ញុំមួយស្អាតដាក់ម៉ាស៊ីនត្រជាក់ធ្វើស្អីទៀតដល់ទៅពេលនេះលេងថាដល់ចុះបើសិនជាលោកតាមានដល់1,000,000ដុល្លារហ្នឹងចាតាហ្នឹងមួយហើយមួយជាតិនេះខ្ញុំមិនស្គាល់1,000,000ដុល្លារទេបើសិនតែខ្ញុំមាន1,000,000ដុល្លារមែនណាខ្ញុំជូនគ្រូពេទ្យ500,000ដុល្លារហ្នឹងចាប់កាំងបែដូងងាប់បាត់អ្នកណាកាំងមែនតាហ្នឹងកាំងទេពេទ្យកាំងអត់មិនបានកាំងអពេក500,000ណូអត់ទាន់ឃើញលុយផងមានគេគាត់ឃើញឯងលុយនឹងមានហើយអូដល់គេទៅទឹកចិត្តងាប់ពេទ្យទៅវិញបកែបងឯងណាអាហ្នឹងដូចស្អីកំឡោះណូហើយអុយទៅបាននិយាយ70ឆ្នាំជាងស្អី70ឆ្នាំឯងនៅស្រឡាញ់គេទៀតស្រឡាញ់វានឹកឃើញនិយាយនឹងមានណាមានលុយ50,000-60,000ដុល្លារហ្នឹងហើយនឹកឃើញថាបានអញតែ2ថ្ងៃងាប់ហ៎អើពួកមកគេនេះអើបើសិនមិនបានមកចែកអញផងវាប្រមាថយាយហ្នឹងមែនដល់ថ្ងៃសំតនេងមានអីងាប់មែនអឺងាប់អានទឹកហ្នឹងងាប់មួយអឺងាប់ពីណាគេវាមិនមែនងាប់យាយទេងាប់ខ្លួនវាអីមិនបានទៅងាប់វាបាវយាយហ្នឹងហួសដេឡេមិនចេះយូរទៅកាន់តែយូរទៅហ៎គាត់អញ្ចឹងក៏យកមកយាយដែររៀកងាប់បាត់ឥឡូវបងឯងបកាយច្រៀងហ៎បាទចេះច្រៀងធ្វើកដងឯងហ៎ហ៎ចេះអីចោះច្រៀងទៅកដងអេឃើញបកាយច្រៀងសម័យមើលអត់គេបកាយច្រៀងសម័យហ៎អីខ្ញុំពីដើមខ្ញុំច្រៀងសម័យហូខ្ញុំមកជំចេះច្រៀងបាត់ពីសវ័តទៀតហ៎ខ្ញុំច្រៀងសើបាត់អិសរៈណោះបាត់អីគេអិសរៈបាត់ណែបាត់អីគេសំលេងស្គរសំលេងស្គរពិបាកចិត្តបងមិនគូសង្សាអើយតែងខ្លួនលៀបម្សៅអ្នកក្រមួនយក្រអូបអស់ចារួចស្រាញ់ទើបចោយត្រារកគូស្នេហាមកលេងរំវងរំវងរំវងក៏រំវងតាំងចំណត់ឥសរៈមើលគេផ្ទះដៃខ្ញុំចប់បាត់បកែជ្រៀងមកណាខ្លាចក្មួយគេឡើងរំឥឡូវបកែជ្រៀងហ៎បាទ
ឥឡូវខ្ញុំធ្វើមិនធ្វើតាមអីបាទជៀងតាមអីជៀងតាមនេះចេះកាលពីឆ្នាំ80 81ខ្ញុំច្រៀងអាយ៉ៃមិនរកបានមានមីក្រូហ្វូនអីណាសង់ហ្វីលចឹងឯណាអសិតបយួរចឹងហើយរោងខ្ពស់ខ្ពស់បយួរមកចឹងហើយអាឧបលរចាស់ចាស់នោះហ្នឹងហើយនាងគេខ្ចប់កសែងចាប់កសែងចឹងគេដាក់បយួរចឹងហើយដល់ខែហ្នឹងវាចូលខខែកដឹកហ៎មានអីខែកឋិនរត់ទៅនេះមីក្រូចឹងអាមីក្រូហ្នឹងវាយល់តាមខ្យល់រត់ពេញទៅឆាកហ្នឹងឯងស្អីគេតាមមីក្រូបានហ្នឹងហើយឥឡូវជៀងបានអត់ថាញ់បានមើលធ្វើសាមើលខ្ញុំមានអីឥឡូវធ្វើសាមើលខ្ញុំអ្នកកាន់មីក្រូចាក់ទុកខ្ញុំខ្សែចឹងចាហ្នឹងជៀងបាត់អីជៀងបាត់វាចាចិត្តខ្ញុំច្រៀងផ្ដាំធម្មជាតិអូល្អណាស់ very good ហៅភ្លេងចាញ់ក្បាលទុកមួយទីបងទីឆែចាដូចតាមហើយចាក់មកគេវាចាចិនខ្ញុំច្រៀងផ្ដាំធម្មជាតិតាមពិបាកអរេងគិតមិនយល់អាចហើយថាស្នេហ៍អោធម្មជាតិណែក្លងឆ្លើយចម្លើយមកសើស្នាមស្នេហ៍អោធម្មជាងទៀតប្តីផ្ដាមមកចេះអូចាសុំទៀតដៃជូនលោកប្រមាញមួយអរគុណចាអរគុណច្រើនអូយខ្លួនតែអញ្ចឹងមិនក្បាលវាចុះក្រោមបកកែមែនចាអរគុណណាបងណាអរគុណប្រងតៃណាមានប្រងតៃណានៅហ្នឹងព្រោះសដែកវាដុះមកសដែកហាហើយចេះស្អីព្រោះល្ងោដុះមកដើមល្ងោហាហើយយើងធ្វើបាបគេរបៀបណានឹងបានផលរបៀបនឹងវិញស្អីបងប្អូនចង់ចង់ឲ្យចង់ឲ្យជាយយច្រៀងតាមមីក្រូវិញឯងល្អណាស់ទៅមួយទេចាខ្ញុំគ្មានបានសន្យាហើយក៏ខ្ញុំគ្មានបាននិយាយដែរហើយខ្ញុំចូលទៅអាត្មៃផើមដល់អញ្ចឹងដូចអត់មិនទេតាមតណីឥឡូវដល់អត់បញ្ហាច្រៀងបាត់អីរដូវមិនទៀងអាមិនក៏មិនទិញនេះទុកឃើញឯងឃើញមេឯងម្ដងភ្លៀងម្ដងរាំងនេះរដូវវាមិនទៀងទាត់អញ្ចឹងហ្នឹងហើយដោបាត់ក៏បានដែរបាត់អីរលឹមស្រេចស្រេចប្រពេចចូលបងចុំមិនយកកាស៊ូចងជើងខោបាត់ក្បាច់គេនេះអីចាប់មិនចាស់ទៅឯងស្មាប្រពេចចូលបងមែនមកក៏ភ្លៀងឡើយភ្លេងចឹងក្បាលអោអត់មានអោយទេទុកមួយអូនឹងមកណាស្នេហ៍ឯងចង់ណាស់អូនសែនអាឡ័យលោមច្របាច់គង់ទាំងយប់ថ្ងៃលោមច្របាច់គង់ទាំងយប់ថ្ងៃអូនតែស្រមៃអូនតែស្រមៃអូនប្រេកឡើយបាត់
ាប់គ្នាអត់លឺណាដូចខ្វះកន្លែងដាក់អញ្ចឹងយកមកគៀបអីទៅហ្នឹងដឹងវាឆ្លងភ្លើងអើយនាទីយើងស្ដាយណាស់វាមិនបានវែងណាចាបើសិនវែងហ្នឹងគឺចង់ឲ្យបងប្អូនហ្នឹងហូរសបាយទល់ភ្លឺអូអញ្ចឹងតែនៅមានកម្មវិធីអ្នកចម្រៀងល្បីល្បីបន្តទៀតណាឃើញទេបាត់គ្រាន់តែជាងបាត់រលឹមស្រេចស្រេចមកមែនមកអីឥឡូវឡាវាខ្យល់ល្អទៅវិញអូឥឡូវខ្យល់តែជាហាយអញ្ចឹងយើងជួបគ្នាប៉ណ្ណឹងចោះព្រោះអីនៅមានដូរតន្ត្រីច្រើនទៀតបាទជួបតោជ័យមួយទៀតណាចាជូនបន្តិចណាអាយុវណ្ណងសុខាំងប្រលាំងបោសម្រិតសម្រាំងព្រះចេស្តាសូមបានសុខសាន្តគ្រប់អាត្មាគលតកែអាថាមានជោគជ័យសូមជូនពរសំសាទុកាលោកយាយលោកតាទាំងប្រុសស្រីព្រមទាំងកុមារានិងកុមារីសូមបានជោគជ័យគ្រប់គ្រប់ប្រានណាប៉ណ្ណឹងចុះណាចាអរគុណសូមគោរពលា